មុននឹងហាមាត់និយាយស្ដីពីអ្នកដតីដែលថាគេនឹងមិនល្អគួរមើលអរិយាប័ត្រខ្លួនយើងតើល្អហើយនៅបើខ្លួនយើងមិនតាន់ល្អទេកុំហាមាត់និយាយថាគេមិនល្អគឺនាំឲ្យខ្មាស់មាត់ខ្លួនឯងមែនទេញោមណាខ្មាស់មាត់ខ្លួនឯងត្រង់ថាម៉េចនេះមាត់វានៅជាមួយយើងរាល់ថ្ងៃពេលខ្លះយើងនោះវាវាមិនល្អសោះតែមើលឃើញគេមិនល្អដែរហើយនិយាយពីគេខ្លួនឯងអត់បានចាប់អារម្មណ៍មាត់មាត់ដែលដឹងរឿងយើងអូយបែកនេះកើតទេខ្លួនឯងអាក្រក់ដែរសោះនិយាយតែរឿងគេអាហ្នឹងអញ្ចឹងបើតែត្រូវអរិយាប័ត្រមនុស្សល្អហ្នឹងគឺត្រូវអត្តសទ្ធិហ្នឹងត្រូវតែធ្វើខ្លួនឯងឲ្យល្អស្រេចចឹងមកហើយបើសិនជាខ្លួនឯងល្អហើយបរសុទ្ធិត្រូវតែធ្វើឲ្យអ្នកដតីហ្នឹងស្អាតល្អដូចយើងប៉ុន្តែបើសិនតែគេមិនចង់ល្អគេមិនរីករាយធ្វើបុណ្យកុសលអីទេក៏គួរគប្បីនៅឲ្យស្ងៀមកុំទៅទោមនោះជាមួយគេពេលខ្លះហ្នឹងបដៅគេមិនស្រាប់ហ្នឹងក៏ខឹងតែខ្លួនឯងឯងមែនទេញោមដល់ធ្លាប់ទេដូចតែគ្នាហ្នឹងអាត្មាក៏អញ្ចឹងហ្នឹងហើយបដៅគេប្រាប់គេតែគេមិនស្ដាប់គេមិនធ្វើតាមយើងគេស្ដាប់មុខយើងក្រោយយើងគេមិនខ្វល់ដល់តែពេលយើងដឹងរឿងយើងក៏តូចចិត្តប៉ុណ្ណឹងដែរនេះចាប់ដើមអួតឯងប៉ុណ្ណឹងដែរបុណ្យស័ក្តិជាម៉ែប៉ុណ្ណឹងដែរណាបដៅកូនឯងមិនស្ដាប់បុណ្យស័ក្តិជាគ្រូប៉ុណ្ណឹងដែរបដៅសិស្សមិនស្ដាប់អ្នកដែលខឹងយើងអ្នកដែលលំបាកយើងអ្នកដែលដេកមិនលក់យើងគេអត់ដឹងទេព្រោះគេស្ដាប់ហើយគេចោលបាត់ហើយមិនអញ្ចឹងឯងញោមករណីណាបើគេមិនស្ដាប់យើងគេមិនធ្វើតាមយើងគេមិនខ្វល់តគួរក៏បីកុំទៅកើតទុកព្រោះមនុស្សពេលខ្លះគេហៅថាស៊ីទុនស៊ីរឹងស៊ីក្តៅស៊ីត្រជាក់ដែរមែនទេញោមណាអញ្ចឹងបានព្រះសម្មាសម្ពុទ្ធបរមគ្រូពេលខ្លះត្រូវមិនសំដែងធម៌ប្រុសដោយព្រះអង្គឯងទេពេលខ្លះព្រះសារីបុត្រពេលខ្លះព្រះមោគលានមានសេចក្តីនោះនន្តោបនន្តរិករាជនោះនន្តោបនន្តរិករាជនឹងជាអ្នកដែលមានរិទ្ធសម្បើមតែព្រះអង្គមើលឧបនិស្ស័យព្រះអង្គមិនអាចត្រូវប្រុសនន្តោបនន្តរិករាជបានទេគឺឲ្យព្រះមោគលានទៅព្រោះនិស្ស័យហ្នឹងត្រូវជាមួយព្រះមោគលានឃើញទេញោមមានអីព្រះមោគលានទៅបាក់ធ្មងបាក់អដូចអកិតតព្រាមដែលមានមានះខ្ពស់កូនសិស្សរាប់រយអ្នករាប់ពាន់អ្នកជុំវិញថាអញហ្នឹងក៏ជាគ្រូដែរមានលះអញ្ចឹងណាអញក៏មានកូនសិស្សអញដែរព្រះបរមសម្ពុទ្ធព្រះអង្គប្រមាណមើលបនិស័យមិនត្រូវអ្នកណាទៅទេមានតែព្រះមោគលានឃើញទេញោមព្រះមោគលានទៅសុំសឹងញាតិញោមធ្លាប់ស្ដាប់រឿងហ្នឹងទេទៅសុំសឹងមកហើយនៅកន្លែងអាស្រមរបស់អកិតតៈនេះណាមានអ្នកករាជមួយនៅដំបូកនៅអ្នកករាជនៅដំបូកហ្នឹងគឺថានរណាធម្មតាអត់អាចទៅបានទេត្រូវស្លាប់ខ្លួនហើយអត់អាចទៅបានទេអញ្ចឹងត្រូវបូជាភ្លើងដល់ខែដល់ឆ្នាំបូជាភ្លើងថាបូជាយ៉ាញ់ហើយអ្នកករាជនឹងរហូតហើយតាំងខ្លួនឯងអ្នកបួសដែរព្រះមោគលានក៏លោកនិមន្តទៅកុនកុនយកប្រមោគលានលោកសុំអកិតតៈនឹងថាអាត្មាសុំសឹងមកយកមកអកិតតៈនឹងមិនសប្បាយចិត្តទេព្រោះមនុស្សចម្លែកមកពីណាឲ្យសឹងមិនសូវស្គាល់ចរិតស្គាល់អីគេលោកក៏មានបញ្ហាហើយក៏មិនហ៊ានថាកំណាញ់ដែរក៏ប្រាប់ថាកន្លែងឆ្អៀតដែរបានព្រះមោគលានលោកលើកឡើងថាធម្មតាជីវិតអ្នកបួសបើតាំងខ្លួនឯងជាអ្នកបួសដូចគ្នាមិនគួរក៏បីកំណាញ់អាវ៉ាស់ទេអើអញ្ចឹងអីទេឲ្យសឹងបាននិយាយឌឺដងណាអ្នកបួសដែរអួតឯងក្តែងក្តែងអ្នកបួសដែរសើមកសុំសឹងអត់ឲ្យសឹងអើអីទេសឹងបានប៉ុន្តែចង់ធ្វើបាបគាត់ហ្នឹងចង់ធ្វើបាបព្រះមុគលានណាគាត់គិតណាឲ្យតែសឹងនៅដំបូងដែលមានអ្នករាជហ្នឹងមកសឹងទៅកន្លែងហ្នឹងហើយគេគ្រប់គ្នាហ្នឹងគេសឹងបានគ្រប់គ្នាហ្នឹងព្រះមុគលានក៏លោកព្រមកាន់បាតជីវរទៅលោកទៅសឹងនៅហ្នឹងអ្នកករាជសំដែងរិទ្ធអីច្រើនជាមួយព្រះមុគលានហ្នឹងណាញោមតែធម្មតាទេព្រះមុគលានលោកអេតតកៈផ្នែករិទ្ធប៉ុន្តែសពគ្រប់បណ្ណាក៏ដោយក៏មិនតាន់ព្រះមុគលានដែរមែនទេញោមធ្លាប់ស្ដាប់ហើយណោះថាព្រះអង្គមុគលានលោកសបោរិទ្ធមែនទេញោម តកែមិនក៏ដោយទីបំផុតព្រះមកកលៀនលោកបង្ក្រាបនាគរាជនឹងបានបង្ក្រាបនាគរាជបានស្រាប់តែស្អែកឡើងកូនសិស្សអាគិតតៈមកមកកណោចាំមើលនឹងសមណៈមួយនឹងងាប់ហើយដឹងតែងាប់មកដឹងតែងាប់អត់រស់ហើយមែនទេណាព្រះមកកលៀនគង់ទៅលើនាគរាជនឹងហ្មងខ្ញុំបានអូមិនមិនខ្សោយទេខ្លាំងណាស់ខ្លាំងណាស់មិនខ្សោយទេនាំគ្នាថ្វាយបង្គំព្រះមកកលៀនដល់នៅព្រះមកកលៀនជាទីពឹងលោកតាទេកុំដល់អាត្មាអីអាត្មាអាត្មាមានគ្រូអាត្មាទៀតគ្រូអាត្មាព្រះសម្មាសម្ពុទ្ធសមណៈគោតមអត់ព្រះអង្គអត់មានខំអីទេណាយីអត់មានញ៉ាំងរិទ្ធរបស់ព្រះអង្គទាំងអស់តែអ្នកទាំងអស់គ្នានឹងយល់ទៅចុះបើសាវកម្លឹងចេះតម្រង់គ្រូអស់ចាប៉ុណ្ណាទៅបានព្រះអង្គយាងមកនាំគ្នាស្ដាប់ធម៌ក្រោយមកបោះខ្ទេចគ្មានសល់ញោមរឿងហ្នឹងណាចាំមើលថ្ងៃណាតនេះចាំទេស្ដាប់រឿងហ្នឹងឥឡូវរវល់ទេសនៅនេះហើយអញ្ចឹងនេះស្មាចង់ប្រាប់ញោមថាពេលខ្លះមនុស្សវាខុសធៀបគ្នាក៏អត់ស្ដាប់គ្នាដែរណាញោមវាមិនមែនចេះតែអាងឯងចប់ Master ពីណាចប់បណ្ឌិតពីប្រទេសណាមកបរៀនសិស្សហ្នឹងដឹងតែខ្លាំងហ្នឹងមិនមែនទេឯសិស្សហ្នឹងដឹងតែរៀនសាលាល្អដល់ប្រកែមិនមែនមានសិស្សខ្លះរៀនសាលាល្អដែរប៉ុន្តែអត់ចេះអីសោះក៏មានដែរណាញោមហើយហើយសប្តាហ៍ហ្នឹងសម្បូរចឹងមែនទេញោមជឿអត់រៀនសិស្សសាលាល្អរៀនសិស្សគ្រូល្អប៉ុន្តែបើបើនិស័យហ្នឹងវាមិនត្រូវអាចេះហ្នឹងគឺវាអត់ហ្មងមានកូនអ្នកក្រលំបាកជាច្រើនដែលមិនមានសាលាល្អមិនមានគ្រូមកពីបរទេសប៉ុន្តែរៀនទាំងចេះក៏ចេះទាំងឆ្លាតក៏ឆ្លាតទាំងពូកែក៏ពូកែឃើញទេញោមចឹងមិនមែនបានទេដែរអញបុណ្យស័ក្តិជាម៉ែមិនកូនឯងមិនស្ដាប់មែនទេគេមិនយកបុណ្យស័ក្តិចឹងមកគម្រាមទេយល់ទេមានលោកយាយខ្លះអញអញយាយហែងអញអញបកើតធំម៉ែឯងបានមិនឯងស្ដាប់អញអត់ទេអត់មានមកយកបុណ្យស័ក្តិយាយមកគម្រាមទេគឺវាអាចពេលខ្លះធៀបម្ដាយនឹងនិយាយពេលហ្នឹងអត់ត្រូវប៉ុន្តែអាចធៀបឪពុកនិយាយត្រូវខ្ញុំពេលខ្លះក្នុងកលៈទេសៈហ្នឹងឪពុកនិយាយអត់បានទេប៉ុន្តែម្ដាយនិយាយបានអាហ្នឹងពេលដែលញោមបដៅកូនធ្លាប់ជួបហើយរសជាតិអស់ហ្នឹងមែនទេញោមណាមិនអាចនិយាយបានឪពុកបើឪពុកពេលហ្នឹងនិយាយប្រកាសណាស់នឹងមានបញ្ហាតែបើពេលហ្នឹងម្ដាយនិយាយទៅជារឿងត្រជាក់វិញទៅមែនទេញោមហ្នឹងអញ្ចឹងអាហ្នឹងបានថាពេលខ្លះនិស័យយើងវាមិនត្រូវជាមួយនឹងសិលដែរឲ្យតែសុំសិលក៏វាមិនកើតមិនតាន់ដល់ពេលមានគេប្រាប់ថាស្ដាប់ធម៌ទៅពិបាកចិត្តស្ដាប់លោកកកដាហ្នឹងឲ្យធូរចិត្តមានអ្នកខ្លះគេថាចឹងណាដល់គាត់ហ្នឹងគាត់ថាស្ដាប់ស្ដាប់កន្លះឆ្នាំហ្នឹងមិនដែលលឺធូរអីផងឲ្យតែបើកលោកហ្នឹងដឹងតែលុយអាងុយតែដេកដឹងគ្មានឃើញធូរអីផងតែនេះខ្ញុំអត់ត្រូវធៀបអាធៀបពិបាកចិត្តហ្នឹងវាតតែស្ដាប់អារឿងពិបាកចិត្តហ្នឹងមកត្រូវធៀបដល់ចឹងបានពេលខ្លះអារឿងបែកបាក់ស្នេហារឿងអីហ្នឹងតែស្ដាប់ស្ដាប់ចំអាចម្រៀងបែកបាក់ហ្នឹងមកត្រូវធៀបដាក់5កំប៉ុងនៅមុខហ្នឹងបើកចម្រៀងហ្នឹងគេត្រូវធៀបគេគេយំមលីងឡងគេត្រូវគេនោះអាហ្នឹងមិនមែនដើម្បីបំបត្តិបំបត្តិអាសេចក្តីសោកទេណាអាហ្នឹងទៅបន្ថែមតាមែនទេញោមចឹងរឿងខ្លះនិស័យមិនតាន់ដល់បខំក៏មិនកើតដែរបោះមានតាន់ចេញខ្ទុះណាញោមទៅបឋមយកបលាទៅចាក់ទៅអីហើយតែចាក់អត់មានឃើញមុខបោះផងយូរទៅខូចអាតបៅហ្នឹងទៀតទៅជាខ្លាយរឿងផ្សេងតែបើសិនជាបោះហ្នឹងវាចេញក្បាលខ្ទុះមកមើលទៅចាំទៅចោះតែបន្តិចយកតែជួលចាក់តែបន្តិចខ្ទុះនឹងហូរមកតែប៉ុណ្ណឹងល្មមមែនមែនញោមចឹងបានញោមខ្លះមានប្តីខូចហ្នឹងឃើញទេប្រាប់ស្មាមានមានប្រពន្ធប្រពន្ធគេទេប្រាប់ច្រើនណាញោមរឿងប្តីគេខូចហ្នឹងហើយប្តីហ្នឹងមិនមែនក្មេងទេ50ទៅ60អីនោះគេគេទៅអាយុប៉ុណ្ណឹងខូចហ្នឹងតែនេះយើងនិយាយស្ងាត់ស្ងាត់មកគេលឺថាគេទេប្រាប់ចឹងមកតាមផ្លូវវិញហ្នឹងគេនិយាយចឹងរហូតដល់57ឆ្នាំថ្មីហើយដូចគុណយ៉ាប់អូយ៉ាប់ស្មាថាកុំបឋមកៃលោកមិនតាន់ដល់បឋមទេឥឡូវកៃលោកគាត់57គាត់មិនតាន់រកសិលឃើញចាប់ដើមចូល60គាត់រកឃើញទៅឈប់ឯងមែនទេយល់អីចៃបាន60មិនតាន់រកឃើញក៏ងាប់បានឈប់ឯងហ្នឹងអញ្ចឹងរឿងវាមិនតាន់ដល់ពេលយើងបខំក៏វាមិនកើតហើយតែបឋមមែនទែនរឿងហ្នឹងលែងល្អមើលបាត់ឥឡូវខ្ញុំធ្លាប់មើលរឿងអត់តែមើលហើយចាប់ពីសាច់រឿងទៅតាមបន្តចប់រឿងហ្នឹងល្អមើលហើយចុះបើមើលហើយសរសើរដល់ទីបញ្ចប់មកគេអត់ដឹងខ្លឹមសារចឹងអបឋមមកមិនទៅស្រួលហ្នឹងមែនទេញោមតែយ៉ាងណាបើចង់ជាមនុស្សល្អញ៉ាំងខ្លួនឯងឲ្យស្អាតឲ្យល្អសិនញ៉ាំងអ្នកដតីឲ្យល្អដូចយើងដែរបើគេមិនល្អដូចយើងកុំទៅខឹងកុំទៅសម្បាកុំទៅអន់ចិត្ត ណាញាតិញោមក្រៃលើយើងគ្មានសមត្ថភាពប្រដៅអាចឱកាសផ្ដល់ឲ្យអ្នកដទៃគេអាចប្រដៅទៅវាត្រូវរឿងណាញោមណាអញ្ចឹងបាននៅក្នុងការអប់រំសប្តាហ៍ថ្ងៃក្នុងសង្គមទៅគ្រូគ្រូអប់រំបើគ្រូអប់រំឲ្យមិនស្ដាប់មកដល់ផ្ទះម៉ែឪត្រូវអប់រំថែមបើនៅផ្ទះម៉ែឪអប់រំឲ្យមិនស្ដាប់ណែអាប្រព័ន្ធ social media អាប្រព័ន្ធសង្គមហ្នឹងត្រូវធ្វើម៉េចបញ្ជ្រាបអាការអប់រំហ្នឹងក្រៃលោគាត់មិនចង់ស្ដាប់ម៉ែឪគាត់គាត់មិនចង់ស្ដាប់គ្រូតែគាត់អាចស្ដាប់តាម TikTok អាចរុញតាម Facebook ឃើញពីអប់រំបានពេលខ្លះវាយល់អញ្ចឹងហើយបើសិនតែសង្គមហ្នឹងមើលទៅវាមិនមើលវាមិនចូលចិត្តមើលការអប់រំតាមសារព័ត៌មានតាមទូរទស្សន៍តាមស្អីក្រសួងស្ថាប័នផ្សេងផ្សេងតាមប៉ាយតាមប៉ាណូអីទាំងអស់ពោពេញដោយការអប់រំអាហ្នឹងប្រហែលជានិស័យខ្លះវាអាចរត់ទៅរកហ្នឹងដែរផ្សំគ្នាហើយបើមិនអញ្ចឹងទេដូចថ្មីថ្មីហ្នឹងអញ្ចឹងសម្ដេចនាយករដ្ឋមន្ត្រីប្រកាសរឿងក្មេងកាប់ចាក់ហ្នឹងហើយក្មេងកាប់ចាក់ស្មានថាក្មេងកាប់ចាក់នេះតាមពិតទៅយើងមិនអាចចោទនរណាម្នាក់បានទេទាំងអស់គ្នារួមគ្នាណាយល់ទេរួមគ្នាមិនគ្រូក៏រួមគ្នាម៉ែឪក៏រួមគ្នាសង្គមក៏រួមគ្នាដែរបើមិនអញ្ចឹងទេខ្លាចម៉ែឪចេញពីផ្ទះមិនអញ្ចឹងទេខ្លាចគ្រូដល់សាលាចេញពីសាលាមិននឹកល្អទេឃើញទេញោមចេញពីសាលាចេញពីគ្រូចូលក្នុងសង្គមខ្សែគប់ខ្លះចំចំមនុស្សដែលមិនមិនមិនល្អប្រសើរខូចបាត់អស់ចឹងទាំងអស់ហ្នឹងត្រូវតែដើរតួទាំងអស់គ្នាញោមយល់ទេនេះយូរយូរទៅលោកក៏ខ្លាចគេកាប់ដែរណាអេអត់បានទេលោកដល់ក៏កាប់ដែរតែទេចុះទេឡើងប៉ះចុះប៉ះឡើងមិនស្រួលអត់ស្រួលដែរណាចឹងបាទឃើញក្មេងៗគេហៅអូណាអូណាអូណាសុភាពសុភាពបាទជួបផ្ទាល់សុភាពអូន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 ប៉ុន្តែលើក្រែទេសនាដាក់ឯងម៉ាន់ម៉ាន់ហ្មងលោកហ្នឹងតែពេលខ្លះបើយើងមិនផ្សំអារឿងហ្នឹងទេសាហាវសាហាវណាស់ណាញាតិញោមដូចមកប្រហែលឆ្នាំមុនមិនល្បីជាងគេតកែវអូស្អីក៏តកែវស្អីតកែវយូរទៅអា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 យើងនៅតកែវដែរឈឺតក្បាលស្អីក៏តកែវស្អីតកែវហើយដល់យូរទៅយាយយាយទៅធ្វើចហាន់នៅប្រាសាទនាងខ្មៅពីគុណអើយផ្អាកសិនហើយឬថាគេចាំវាយតាមផ្លូវមានទៅធ្វើចហាន់អូលោកឆាន់ផេះហើយលោកចឹងយើងទាំងអស់គ្នារួមគ្នាសម្រាប់ការអប់រំមែនទេញោមអាត្មាតាមបែបសាសនាចឹងទៅសង្គមខាងក្រៅតាមបែបសង្គមខាងក្រៅនឹងជួយអប់រំគ្នាហើយមេដាបៃតាក៏ចូលរួមអប់រំគ្នាអប់រំកូនយើងដែរណាកុំលឺតែបញ្ជូនទៅសាលាផុតហើយដឹងតែល្អហើយណាញោមតាមមើលគ្រប់សកម្មភាពសិនណាឯលោកគ្រូអ្នកគ្រូក្នុងសាលាត្រូវមានទំនួលខុសត្រូវក្នុងសាលាថាម៉េចអប់រំយ៉ាងម៉េចហើយចេញពីសាលាផុតម៉ោងគ្រូហើយទៅដល់មេដាបៃតាត្រូវមេដាបៃតាធ្វើយ៉ាងម៉េចកុំហៃអើហៃអើបើមិនអញ្ចឹងទំពាំងរបស់យើងនឹងស្អុយអស់មិនខានទេពេលដែលយើងឫស្សីរបស់យើងងាប់ទៅទំពាំងរបស់យើងមិនសូវស្រួលទេណាញោមណាចឹងនេះអាត្មានិយាយពីអរិយាប័ត្រមនុស្សល្អទី3គឺមនុស្សល្អត្រូវចេះដឹងគុណមិញមនុស្សល្អធ្វើខ្លួនឯងឲ្យស្អាតសិនឲ្យល្អសិនមែនទេញោមទី2នាំគេឲ្យល្អតែបើគេមិនល្អកុំកាត់ទុកតោម្នោះអីណាញោមណាដូចយើងអ្នកទេសនាដែលអាត្មាអញ្ចឹងណាគេមិនមែនត្រូវរឿងគ្រប់រឿងណាញោមគេពងច្រៀងពងរំស្រាប់លោតទេសនាភើងមកគេមិនសប្បាយចិត្តអីមែនចឹងតែកុំតោម្នោះថ្ងៃណាមួយគេរុញទៅបើប៉ះរឿងណាត្រូវចិត្តគេគេស្ដាប់ហើយមិនចឹងឯងញោមដូចញោមហ្នឹងរាល់ថ្ងៃធ្លាប់ទេមិនដែលចាប់អារម្មណ៍ស្ដាប់គាត់នឹងទេប៉ុន្តែថ្ងៃណាមកវាផ្លាត់រុញរុញទៅវាឃើញតំណងចូលស្ដាប់បានមួយម៉ាត់ពីរម៉ាត់យើតាមមើលសិនស្អែកចេញទៀតអត់តាមតាមក៏ជក់ទៅចឹងបើគេមិនស្ដាប់កុំតោម្នោះគេមិនធ្វើតាមយើងកុំខឹងកុំអន់ចិត្តអ្នកទី3ដាំពូជដាំគុណញោមនោះល្អត្រូវដាំពូជដាំគុណដូចថ្ងៃនេះខួប3ឆ្នាំអ្នកម្ដាយរបស់ម្ចាស់បុណ្យញោមលឹមស្រីលោកឪពុកគង់ភុំក្នុងនាមជាមនុស្សល្អក៏ដាំពូជដាំគុណនឹងទុកព្រោះដឹងគុណជាមេធរញោមនិយាយថាមេធរយ៉ាងចោះឬហៅថាដឹងគុណជាប្រធានធរដឹងគុណជាប្រធានបុណ្យដឹងគុណជាមេបុណ្យនិយាយចេះទៅឆាប់ស្ដាប់បាននិយាយដល់ហើយអើយអ្នកក្រៅញោមដឹងគុណជាមេបុណ្យដឹងគុណជាមេធរណៃចឹងបានដឹងគុណមេបុណ្យមេធរហ្នឹងបណ្ដាលកុសលទាំងឡាយបើកុសលនោះ មិនមានការដឹងគុណទេកុសលនោះស្រាលស្ដើងបំផុតញោមកុសលនោះងាយស្រួយងាយភ័យងាយបាក់ងាយបាត់តែបើក្នុងកុសលនោះមានការដឹងគុណដល់នឹងមួយមិនងាយភ័យមិនងាយស្រួយហើយក៏មិនងាយការបាក់ស្ដុតដែរជាតួអាងដោយព្រះសម្មាសម្ពុទ្ធបរមគ្រូពូជនៃការដឹងគុណណាគឺកតញ្ញូនេះព្រះអង្គធ្វើស្ទើរតែគ្រប់ជាតិក្នុងជាតិដែលព្រះអង្គសន្សំដើម្បីការត្រាស់ដឹងជាពុទ្ធជាតិខ្លះកើតជាថ្មដឹងគុណមេដឹងគុណបាជាតិខ្លះកើតជាដំរីមើលថ្នាក់ថ្នមម្ដាយជាសត្វដំរីជាតិខ្លះព្រះអង្គកើតជាស្វាមើលថ្នាក់ថ្នមរក្សាម្ដាយឪពុកជាស្វាជាតិខ្លះកើតជាមនុស្សដូចជាកើតជាព្រះសវណ្ណសាមថ្នាក់ថ្នមមើលថែដឹងគុណបិតាបិតាញាតិញោមក៏ធ្លាប់ឮធ្លាប់ដឹងដែរមែនទេញោមកុសលមួយហ្នឹងដែលអាចទ្រនៅបារមីទាំងឡាយជាប់ព្រោះមានការដឹងគុណជាប្រភេទនៃបុណ្យទាំងឡាយមានការដឹងគុណជាប្រធាននៃបារមីទាំងឡាយមានការដឹងគុណជាប្រធាននៃធម៌ទាំងឡាយឃើញទេញោមញោមអីហ្នឹងថងហ្នឹងគឺដូចញោមធ្វើហ្នឹងឯងបើអត់មានការដឹងគុណទេតើហើយធៀបម៉ែធៀបឪក៏ដោយម៉ែឪក៏ដោយបើថាកូនឲ្យតម្លៃទេមានអីខុសពីឆ្អឹងគោញោមឆ្អឹងមនុស្សយើងណាតាមស្រួលបើអត់ឲ្យតម្លៃពិបាកមើលជាងឆ្អឹងគោផងឆ្អឹងមនុស្សសាកមើលទៅញោមឆ្អឹងគោយើងឃើញធម្មតាទេបើឆ្អឹងមនុស្សសាកដើរដល់ជួបអាលាក្បាលមួយឬក៏ដៃមួយកណាត់ទៅចេះមកបងយកភ្ញាក់បើឡើយមែនទេញោមហើយបើមនុស្សមិនឲ្យតម្លៃទៅលើឆ្អឹងហ្នឹងអត់មានតម្លៃទេព្រះសរីរិកធាតុព្រះសម្មាសម្ពុទ្ធជាម្ចាស់បរិស័ទគ្រប់ណាស់ផ្អើលឈូឆបូជាហ្នឹងដោយសារអីគុណរបស់ព្រះអង្គឲ្យតម្លៃទៅលើព្រះគុណរបស់ព្រះអង្គបានបរិស័ទភ្លុកទឹកភ្លុកដីតែដរាបណាបើបរិស័ទលែងឲ្យតម្លៃលើប្រធានព្រះអង្គធាតុហ្នឹងក៏អត់តម្លៃមែនមែនញោមដូចចំណន់លោកតាប៉ុលពតចឹងញោមកើតតាន់អាត្មាកើតមិនតាន់ព្រោះអាត្មាងាប់ប៉ណ្ណឹងហើយបើព្រះវិហារមានព្រះនៅក្នុងវិហារព្រះលើសាលាឆាន់បើពួកគាត់ថាហេលែងដាក់ព្រះដាក់កន្លែងចំជ្រូកវិញគាត់វាយព្រះធម្មតាមានអីមិនតែខ្លាចបាបអីកុំតិចព្រះចោលហ្មងមានតែខ្វល់អីមកពីអីលែងឲ្យតម្លៃមែនទេញោមអាវខ្មៅទាំងអស់កុំឲ្យមានណាអាវសណាអាវសអាហ្នឹងសិតតែប្រឆាំងអង្គការអញ្ចឹងណាអញ្ចឹងយ៉ាងណាមិញបើយើងវិភាគដូចដូចរឿងសេចក្តីហ្នឹងក៏ដូចគ្នាដែរម៉ែឪស្លាប់កុំថាឡើយ3ឆ្នាំទើបតែស្លាប់មួយឆ្នាំទើបតែស្លាប់100ថ្ងៃបើយើងកូនចៅមិនឲ្យតម្លៃមិនដឹងគុណមិនគិតគូរក៏អត់មានតម្លៃដែរគ្មានណាគេមកលើកតម្កើងម៉ែឪយើងក្រៅពីយើងជាកូនមែនទេញោមណោះយើងគិតមើលញោមម៉ែឪញោមអាត្មាណាទៅលើកគុណម៉ែឪញោមបើញោមមានម៉ែឪញោមជាអ្នកមានគុណហើយបើញោមមិនលើកគុណគាត់ធ្វើបុណ្យឡើងថ្ងៃនេះដូចគុណណាបានមកទេមកនោះដោយសារញោមអ្នកដឹងគុណធ្វើបុណ្យណាយាយតាអញ្ជើញមកប្រងព្រាតហ្នឹងសិតតែដោយសារដឹងគុណធ្វើបុណ្យហ្នឹងបានអញ្ជើញមកហើយបើហេមួយឆ្នាំក៏មិនធ្វើពីរឆ្នាំក៏មិនធ្វើ3ឆ្នាំក៏មិនធ្វើ10ឆ្នាំក៏មិនធ្វើអាហ្នឹងធ្វើម៉េចម៉ែឪញោមណាមែនទេញោមបើឲ្យតម្លៃនៅតែថ្លៃបើមិនឲ្យតម្លៃប្រកាសជាថោកណាញោមណាប៉ុន្តែអ្វីដែលយើងឲ្យតម្លៃវាចំចំតម្លៃញោមចំមកតម្លៃដែលយើងឲ្យហ្នឹងណាគឺចំលំនាំដើមរបស់ព្រះអរិយបុគ្គលទាំងឡាយមានពុទ្ធជាដើមដែលលោកធ្លាប់ដើរអាផ្លូវដែលឲ្យតម្លៃហ្នឹងហើយហើយនៅពេលដែលលោកបានដើរអាផ្លូវដែលឲ្យតម្លៃហ្នឹងហើយច្រើនតែបានប្រយោជន៍ច្រើនតែបានផលច្រើនតែទទួលមកវិញនៅអានិសង្សអញ្ចឹងដល់យើងឃើញលំនាំដើរហ្នឹងមកដូចជាត្រូវដូចជាល្អបានយើងនាំគ្នាធ្វើតាមហើយច្រើនភាគច្រើនហ្នឹងដែលព្រះអង្គសម្ដែងអំពីគុណហ្នឹងឯងគឺវាសម្បូរហើយបើបាត់បង់គុណនោះមានន័យថាអ្វីៗទុកមិនបានចឹងបានលោកលើកគុណហ្នឹងឧបមានឹងផែនដីញោមមិនធម្មតាទេណាញោមអើយស្គាល់ផែនដីហ៎នេះយើងអង្គុយដឹងតែស្គាល់បើចេះសួរហឹកហាក់ទេផែនដីទាំងមូលហ្នឹងញោមស្អីខ្លះដែលនៅជាប់បានណែដើរដេកធ្វើអាគាររាប់រយជាន់អីហ្នឹងបើអត់ផែនដីតំរួចទេញោមហើយបើសិនតែផែនដីហ្នឹងវាស្រុតផែនដីហ្នឹងវាអាលីទៅជាទឹកអ្វីអ្វីនៅលើផែនដីហ្នឹងវាទៅជាអីអាលាយបាត់បង់ដែរហ្នឹងសេចក្តីនោះយ៉ាងណាកតញ្ញូការដឹងគុណលុបទុកដោយផែនដីអញ្ចឹងណា បើបាត់បង់តែកតញ្ញូមួយកុសលវាអាគារ50ជាន់អាគារ100ជាន់ក៏អត់នៅដែរណាញោមបើអាលាយផែនដីគឺកតញ្ញូកុសលអាគារ60ជាន់អាគារ100ជាន់ក៏តាំងជាប់ដែរឃើញទេញោមណាណាយដែលធ្វើបន់ដោយអាជាដសតុបុត្រប្របាទពំពិសានោះយើងរាល់ថ្ងៃនេះធ្វើបន់បានហើយលោកទេយើងនឹងធ្លាប់ទៅក្រុងរាជក្រឹសដែរដែរឥណ្ឌាមានញោមណាទៅមកពីឥណ្ឌាទេសូមត្រៃបេដកនោះអត់ទេហ្នឹងហើយកុំទៅអីបើអត់ទៅចឹងចាំស្រាប់ហ្មងទៅហើយបើទៅចាំស្មាប្រាប់ក្រុងរាជក្រឹសគឺបានន័យថាមានភ្នំ5ជុំវិញបញ្ចគិរីក្រុងរាជក្រឹសភ្នំ5ជុំវិញក្រុងរាជក្រឹសមិនងាយសត្រូវណាវាយបំបែកបានទេមិនងាយណាណាមកឆ្លៀនពៀនព្រះនគរបានទេអត់មានរបងគឺភ្នំជារបងហ្មងរាល់ថ្ងៃហ្នឹងឲ្យទៅដល់កណ្ដាលក្រុងមើលជុំវិញមានភ្នំ5មានឈ្មោះរបស់គេទាំងអស់អឺភ្នំ5ហ្នឹងហើយច្រកដែលចេញគេហៅថាដឹកទំនិញនឹងការចេញចូលច្រកចូលក្រុងមានតែមួយច្រកទៀតដែលកង់អាទេសត្រឹមត្រឹមចកេះញោមដែលឃើញតាមរូបថតគេថតប្រហោះកង់អាទេសពីថ្មដែលបើកអាកាត់ថ្មត្រឹមត្រឹមចកេះដែលគេដឹកទំនិញតាមហ្នឹងមានតែមួយច្រកហ្នឹងឯងហើយអត់ងាយសត្រូវណាមកបំបែកទេរឿងអីដែលព្រះបាទពំពិសាត្រូវភ័យទ្រព្យសម្បត្តិនិងរាជសម្បត្តិនៅនគររាជក្រឹសហ្នឹងមិនភ័យទេគឺត្រូវតែរាជសម្បត្តិអស់ពីលោកផ្ដល់ឲ្យកូនស្រេចមកត្រូវតែអាជាតិសតុជាអ្នកស្នងរាជមកតែអាជាតិសតុមិនគិតចឹងណាញោមបៃតាមិនងាយឲ្យបៃតាប្រកាសជាឲ្យតកូនមួយណាអភ័យរាជកុមារជីវកោមារផតអីចឹងទៅឬបើមិនអញ្ចឹងខ្លាចទុកយូរមានសត្រូវណាមកឆ្លៀនពិនដណ្ដើមរាជនឹងបាត់យើងលែងបានឡើងជាស្រេចហើយខ្សែគប់ចំទេវទត្តថែមទៀតនោះទេវទត្តអូព្រះរាជបុត្របើមិនរូតទេប្រយ័ត្នប្រយ័ត្នអស់រាជហ៎អាត្មាមកប្រាប់នេះយកតែប៉ុនទេទេវទត្តថាអញ្ចឹងណាបើមិនរូតនេះនគររាជក្រឹសផុយស្រួយទេណាព្រះរាជបុត្រសត្រូវមកឆ្លៀនពៀនហ្នឹងតែមិនស្រួលអស់ទាំងជីវិតព្រះអង្គអស់ទាំងបៃតាព្រះអង្គហើយព្រះអង្គគ្មានបានសោយរាជតែបើមិនមានអ្នកណាឆ្លៀនពៀនក៏បៃតាព្រះអង្គហេសអត់ឲ្យព្រះអង្គទេព្រោះព្រះអង្គមិនមែនជាកូនសំណប់របស់ព្រះបៃតាព្រះអង្គទេគេទៅញុះញង់អញ្ចឹងណាញោមណាអាសែបគប់នោះមិនសូវស្រួលអញ្ចឹងណាញោមអើយអើយញោមនេះឥឡូវញាតពធក៏អញ្ចឹងដែរខ្សែគប់ខ្សែគប់លុះឆ្លោះគ្នាដឹងអត់មែនសុំនិយាយរឿងពិតមួយចុះតែមិនមែននិយាយយាយញាតពធយើងនៅនេះទេណាមិនដឹងយ៉ាងម៉េចញាតពធញាតពធលឺឆ្លោះតែគ្នាអីយកទៅញាតពធពិបាកនិយាយគ្នាណោះដល់ពេលដើរជាក្រុមនេះក្រុមនោះក្រុមនេះក្រុមនោះនិយាយតែពីដើមក្រុមគ្នាឯងនោះក្រុមនេះវិញចេះក្រុមនោះវិញចុះក្រុមនោះវិញចុះហើយអសតតែញាតពធយូរយូរទៅឆ្លោះគ្នារឿងអាញាតពធតាមក្រុមហ្នឹងហ្មងញោមអោញោមញាតពធហើយតែនេះមិនមែននិយាយញោមញោមនៅនេះទេស្មាននិយាយញោមញោមដុំខាងនោះទេញាតពធហើយจะដាក់ញាតពធទៅហើយទៅឆ្លោះគ្នាមិនឃើញទាំងអស់គ្នាស្គាល់គ្នាដោយសារធម៌ហើយញាតពធញាតទេហ្នឹងមិនមិនប្រែថាស្គាល់គ្នាបល័យឃើញមកពីញាទៀតប្រែថាស្គាល់ហើយហើយដល់យើងដាក់ញាតពធស្គាល់គ្នាដោយសារធ្វើធម៌អូស្គាល់គ្នាដោយសារធ្វើធម៌និយាយដើមគ្នាដែរនិយាយដើមអាក្រក់អាក្រក់ដាក់គ្នាអីណាលើកឡើងមកចេះលើកឡើងមកចុះនេះលោកឯងដឹងរឿងច្រើនញាតពធហ្នឹងណាព្រោះមានញាតពធនេះមកប្រាប់អូញាតពធនោះចេះចេះហើយដល់ញាតពធប្រាប់លោកដែរញាតពធនេះចេះចេះចឹងអ្នកដែលដឹងនឹងលោកនឹងត្មងខ្ញុំឲ្យលោកលោកអត់ទេមិនសូវអីគាត់ក៏នឹងលោកទេនឹងត្មងដល់ដឹងហើយមាត់វែងហើយស្មានេះនោះតើហើយដែរបានថាឲ្យដឹងមកអាត្មាមាត់វែងហេបើចាំឲ្យអង្គផ្សេងនិយាយបើគេមិនសូវហ៊ាននិយាយបើអាត្មាអត់សូវភ័យម៉ានចេះនិយាយទៅបើធ្វើមិនបើឯងញាតពធបើឆ្លោះគ្នាអញ្ចឹងយូរយូរទៅដើរសាក្រុមក្រុមតាំងពី20នាក់រហូតដល់2នាក់ញាតពធអូអាកាសពីស្គាល់ដំបូងអូតាបាយមកស្លាប់ព្រាក៏ហៅគ្នាដែរតាំងមានជែកមកស្និតក៏ហៅគ្នាដែរតើតែយូរទៅ20នាក់សល់2នាក់2នាក់ថ្ងៃក្រោយអស់សល់ម្នាក់ហើយចាំមើលនឹងញាតពធហើយបើបើបើអញ្ចឹងទេកុំដាក់ញាតពធខ្មាស់គេណាញោមខ្មាស់ពាក្យហ្នឹងវាមិនតំណងថាញាតពធឆ្លោះគ្នាសោះណាញោមបើត្រឹមតែញាតពធឆ្លោះគ្នាមិនអីទេតំណំឲ្យលោកហ្នឹងឆ្លោះគ្នាទៀតជាមួយញោមញាតពធណាញោមនេះមួយក្រុមនេះក៏ចូលចិត្តលោកនេះទៅ ទៅណាក៏មុនលោកហ្នឹងទៅទៀនភាសាក៏មុនរិគុណហ្នឹងទៅញាតិធរខាងនោះគេមិនសូវចូលចិត្តអញមិនមុនលោកណាអញមុនលោកនោះម្ដងយូរទៅបែងទាំងញោមបែងទាំងលោកហើយហើយហើយបែបមិនទៅញាតិធរហ្នឹងអញ្ចឹងបានអាត្មាលើពាក្យញាតិធរហ្នឹងតើចង់ប្រាប់ញោមថាមិនមែនធម្មតាទេណាអ្នកស្គាល់គ្នាដោយសារធរអាហ្នឹងហ្មងណាញោមដោយសារធ្វើបុណ្យហ្នឹងហ្មងមកស្គាល់គ្នាណាបុណ្យហ្មងបុណ្យសុទ្ធហ្មងអត់តែពាក្យតែញាតិធរគឺអ្នកដែលស្គាល់ដោយសារបុណ្យហ្នឹងហ្មងហើយបើស្គាល់ដោយសារបុណ្យរឿងអីទៅហៅអំពើបាបមកប្រឡាក់ជាមួយញាតិធរមែនទេញោមយល់ណែមានញាតិធរមកមុខមានបងធរម៉ែធរឪធរប្អូនធរអសិតតធរបងធរបងធរលើម្ដងចង់កន្លះកេះហើយសិតបងធរហើយយើងគិតមើលព្រោះស្ដាប់ទេអាម្ដងកន្លះកេះឲ្យបងធរនេះអើបើដាក់បងផឹកអីមិនថាដាក់បងធរឲ្យផឹកម្លឹងម្លឹងចឹងនេះស្មាក៏ជួយប្រាប់ញោមដែរណាពាក្យពធនៅពីមុខព្រោះណាណាញោមណាញោមអីតិចតិចលើបងធរប្អូនធរប្រវល់គ្នាស្ទួយត្រីហ៎អេកាត់ប្រវល់ប្អូនធរឯងទៅស្ទួយត្រីហេប្អូនធរមិនទៅស្ទួយត្រីទៅស្ទួយត្រីនឹងទៅធ្វើធរដែរហេញោមអាហ្នឹងដល់តែយើងយល់ពាក្យហ្នឹងបានបានយើងមិនត្រូវប្រើទេតើប្រើពាក្យហ្នឹងវាតតែយើងមិនច្បាស់ហ្មងថាញាតិពធគឺអ្នកធ្វើបុណ្យហ្មងបងធរគឺបងដែលស្គាល់ដោយសារបុណ្យហ្នឹងហ្មងម្ដាយធរគឺម្ដាយដែលស្គាល់ដោយសារបុណ្យឪពុកធរឪពុកដែលស្គាល់ដោយសារបុណ្យកូនធរកូនស្គាល់ដោយសារបុណ្យកុសលឃើញទេញោមយល់យល់ប្តីធរប្រពន្ធធរអត់មានទេអត់មានទេបាទអញ្ចឹងនេះស្មាគ្រាន់តែចង់បញ្ជាក់ប្រាប់ញោមណាអាជាតិដែលសតុហ្នឹងហើយត្រូវទេបន្តមកផ្លុំតិចអញ្ចឹងផ្លុំចោះផ្លុំឡើងនឹកឃើញហ្មងអេបើសិនជាបីដាមឲ្យរាជខ្លាចបីដានៅយូរទៅនគរផ្សេងវាយប្រហារនគរនេះដណ្ដើមរាជបាត់ឯងឲ្យបានធ្វើស្ដេចតែបើសិនជាមិនមាននរណាដណ្ដើមរាជខ្លាចខ្លាចបីដាឲ្យទៅផ្សេងឲ្យទៅកូនផ្សេងអញ្ចឹងក៏តាមកំណត់តាមយោបល់ក៏ចាប់បបីដាដាក់ដាក់គុកទៅណាញោមឡើងរាជខ្លួនឯងទៅណាញោមអីរឿងហ្នឹងមិនអញ្ចឹងហ៎ចាប់ដាក់គុកឡើងរាជមកឪខ្លួនឯងហើយព្រះបាទពុំវិសានៅក្នុងអដ្ឋកថាក្នុងហ្នឹងបញ្យល់ថាព្រះបាទពុំវិសាស្រឡាញ់អាជាសតុជាងគេក្នុងចំណោមកូនទាំងឡាយញោមកាលដែលទៅអង្គប្រជុំនោះក្នុងរឿងហ្នឹងនោះកូនមិនកើតបុះកើតពឹសដៃយំរហូតនោះកាលនៅតូចនោះញោមមិនភ្លេចអស់រឿងហ្នឹងនោះហើយហើយមិនយំបាត់ទេមិននាងនាងប្រពន្ធហ្នឹងមេដានេះមិនមិនបីកូនហ្នឹងទៅជួបប្របីដាជួបស្វាមីជួយលួងកូនអត់បាត់សោះយំរហូតវាកើតអាពឹសដៃសឹកខ្ទុះក្នុងដៃនេះបងប្រជុំញោមជាមួយអ្នកមុខអ្នកការជាមួយអាម៉ាតជាមួយប្រោហិតអីទាំងអស់ពេញវាំងហ្នឹងហើយហើយធម្មតាទេក្នុងវាំងកម្រាលវាស្អាតព្រំអីក៏ស្អាតអីទាំងអស់តែដល់មើលឃើញកូនអបាននិយមបាត់វាវាកើតអាពឹសក្នុងដៃណាញោមយកមាត់របស់លោកហ្នឹងយកទៅទៅបូមអាខ្ទុះចេញពីដៃកូនណាដល់វាអស់ខ្ទុះហ្នឹងទៅវាលែងពើដៃហ៎ញោមលែងយំហ៎តែដល់មើលឆ្វេងមើលស្ដាំទេខ្ជាក់ខ្ទុះកូនកើតទេបើកម្រាលស្អាតឡើងឡើងហើយនៅអង្គជុំផងលេបក្អឺចូលមាត់បាត់ញោមព្រោះកូនទៅហើយតែខ្ពើមអីមិនចឹងញោមហ៎ញោមមានខ្ពើមកូនដែរអត់ទេគឺបានតែលេបក្នុងហ្នឹងបានបាត់យំស្រឡាញ់កូនហ្នឹងណាញោមបាទកូនភាសាណាស្រឡាញ់អាជាតិសតុកហ្នឹងទៅមកណែដល់ដល់ទីបំផុតមកចាប់ឪដាក់គុកខ្លាចរាជហ្នឹងវាមិនគង់វងទៀតទៅសួរអ្នកយាមគុកមើលបិតាយើងសោយទីបង្គត់នៅទេព្រះអង្គចុះព្រះអង្គព្រះបាទពុទ្ធសាឡែកដើរចង្ក្រមដើរទៅដើរអូមកไปដើរបានងាយសោយទីបង្គត់បានឲ្យគេវះបាតជើងក្រោយមកបានសុគតសោយទីបង្គត់ទៅអាពេលដែលសោយទីបង្គត់ណារឿងណាដល់ពេលសោយទីបង្គត់ណាឆ្នាំគុកត្រូវនាំរាជសារមួយទៅថ្វាយព្រះមហាក្សត្រថាព្រះបាទពុំពិសាបបីតាព្រះអង្គសោយទីបង្គត់ណោះអ្នកនៅវាំងមហេសីនោះកូនក៏ប្រសូតថ្ងៃនោះដែរក៏ត្រូវនាំរាជសារមកទូលស្ដេចនៅពងរាជកិច្ចក្នុងវាំងដែរពីរអ្នកហ្នឹងជួបគ្នាញោមទេខ្ញុំមានរឿងល្អទូលព្រះរាជានេះក៏ដែរខ្ញុំក៏មានរឿងល្អទូលព្រះរាជារឿងអីខ្លះនៅខាងបុត្រព្រះអង្គប្រសូតនេះដែរបបីតាព្រះអង្គសោយទីបង្គត់ប្រហែលជាលោកសប្បាយចិត្តដែរព្រោះសួររហូតសកត់នៅសកត់នៅសោយទីបង្គត់នៅហាឡើងស្ដេចពីសិទ្ធនោះញោមចឹងរឿងពីរហ្នឹងតែយើងគួរគួរប្រាប់រឿងណាមុនដល់គេតាមប្រាប់រឿងណាក៏ល្អដូចតែគ្នាប៉ុន្តែរឿងដែលគាត់ត្រង់កង្វល់ជាងគេគឺរឿងរាជបល្ល័ង្កឥឡូវយើងទូលទៅថាបបីតាព្រះអង្គសោយទីបង្គត់ហើយឲ្យលោកសប្បាយប្រតិ ក៏គិតហេដូចមិនកើតទេអ្នកដែលសบายបតីជាងគេគឺអ្នកដែលបានកូនដំបងនឹងដំបងអើមែនអញ្ចឹងទូលរឿងព្រះអង្គបានព្រះជាបុត្រទៅហើយចាំក្រោយមកចាំចប់ណែឯងចាំយើងទូលព្រះអង្គដែរថាបបីដាព្រះសោយទីមង្គលដែរបានរឿងល្អទាំងពីរនឹងត្មងត្រូវហើយតែចូលវាំងទូលទូលស្ដេចអាជាសតុនឹងទៅព្រះអង្គហើយព្រះអង្គបានបុត្រហើយព្រះអង្គបុត្រព្រះអង្គប្រុសអីចេះចេះចឹងណាញោមឬដែលបានបុត្រសบายអអាពេលដែលសบายអរំភើបនឹកឃើញកាលឯងនៅតូចសង្ស័យបៃតាអញចឹងដែរឲ្យគេបញ្ជាដោះលែងបៃតានេះតែដោះមិនព្រះអង្គបៃតាព្រះអង្គសោយទីមង្គលបាត់ហើយហ្នឹងអាត្រង់ហ្នឹងត្រឡប់ចិត្តមកវិញណានៅពេលដែលប្រាប់ថាបៃតាសោយទីមង្គលអារម្មណ៍ហ្នឹងខុសពីមុនបាត់ហើយព្រោះពេលហ្នឹងខ្លួនមានកូនណាញាតិញោមអារម្មណ៍ខ្លួនយ៉ាងម៉េចនឹកឃើញដល់ឪពុកអញថាជាអញ្ចឹងដែរมันมันអាចត្រូវដាក់ឪពុកវិញទេត្រូវដោះលែងដោះអាម៉េចបើសោយទីមង្គលបាត់ហើយឈ្មោះថាទោសអនន្តរិយកម្មបាត់ហើយមែនទេញោមយំស្លាប់ភីងភីងអញ្ចឹងទៅស្ដាច់ហ្នឹងមិនបានអមួយបបីដែរណាឥឡូវសំណោះអង្គួរណាអញមានកូនហើយនឹកឃើញឪពុកឪពុកខ្លួនឯងល្អសោះបែរតែគិតឪពុកអាក្រក់ហ៎បានដឹងខ្លួនវិញគេនាំឲ្យគេនាំទៅជួបពមេដាសួរពមេដាកាលត្រង់នៅតូចតើបបីដាយ៉ាងម៉េចបាននិទានអារឿងខ្ទុះអារឿងអីអារឿងចាញ់កមិនឃ្លានឈាមប្តីនោះញោមចាំរឿងហ្នឹងហ៎ហ្នឹងហើយមិនប្រាប់រៀបរាប់ហ្នឹងจะរៀបរាប់ចាប់ស្លាប់រៀបរាប់ចាប់ស្លាប់វាហួសចិត្តណាស់មិនគួរណាញោមតាំងពីពេលហ្នឹងមកគឺធ្វើបុណ្យណាស់ញោមមកចាំប្រាប់ញោមត្រង់ហ្នឹងណាថាធ្វើបុណ្យណាស់បុណ្យស្អីក៏ធ្វើដែរឧបត្ថម្ភប្រសង់8ដណ្ដប់វត្តដែលបាត់បង់ទាំងអស់ត្រូវកសាងឡើងវិញឧបត្ថម្ភព្រះមហាកស្សបៈឧបត្ថម្ភសង្ឃាយនា7ខែញោមភិក្ខុសង្ឃ500អង្គជាព្រះអរហន្តគឺអាជាតិសតុលោកធ្វើទាំងអស់ព្រះសម្មាសម្ពុទ្ធបរិនិព្វាននៅកុសិនារាត្រូវដង្ហែព្រះសរីរិកធាតុ7ឆ្នាំ7ខែ7ថ្ងៃធ្វើបុណ្យរហូតតម្រាំនឹងព្រះសរីរិកធាតុមកដល់ក្រុងរាជក្រឹសគឺបុណ្យរហូតរក្សាឧបោសថរហូតជ្រះថ្លាក្នុងឧបោសថរហូតសោយទីមង្គតទៅនរកបាត់នេះអាត្មាប្រាប់ហេតុផលថាបើផែនដីមួយបាត់អាគារ100ជាន់ក៏អត់នៅដែរណាញោមញោមយល់ទេយល់អាត្មាប្រាប់មុនញោមខាងដើមមិញដែរយល់ទេមកពីអីបាត់កតញ្ញូជាមេបុណ្យបាត់ហើយនោះបាត់កតញ្ញូជាប្រធានបុណ្យបាត់ហើយនោះហើយដល់បាត់កតញ្ញូជាមេបុណ្យជាប្រធានបុណ្យផែនដីទាំងមូលបាត់ហើយតើអាគារឬមនុស្សឬស្អីស្អីលើផែនដីมันអាចគង់នៅបានយូរទេចឹងហើយបានបានចំណុចនេះចង់បញ្ជាក់ប្រាប់ញាតិញោមថាមនុស្សល្អអរិយាប័ត្រមនុស្សល្អគឺជាអ្នកដឹងគុណចឹងអ្នកដឹងគុណគឺជាអ្នកដែលសាងអំពើល្អហើយមេដាបិតាចឹងហើយញោមម្ចាស់បុណ្យថ្ងៃនេះគឺជាអ្នកសាងនៅមេបុណ្យហើយណាញោមណាសាងមេបុណ្យហើយមេបុណ្យហ្នឹងគឺទ្រដូចដោយអាត្មាលើកពីផែនដីចឹងណាទ្របើកាលណាមេបុណ្យមានហើយកុសលផ្សេងផ្សេងទុំបានជាប់ទាំងអស់តែមានផែនដីហើយធ្វើស្អីក៏បាននៅលើហ្នឹងទាំងអស់មិនចឹងហ៎ញាតិញោមធ្វើផ្ទះក៏បានធ្វើស្អីក៏បានធ្វើស្អីក៏បានមកពីមានផែនដីបើអត់ផែនដីហើយស្អីក៏អត់បានអញ្ចឹងបើមានបុណ្យពលគឺកតញ្ញូហើយអ្វីអ្វីត្រូវតែគង់នៅបានដាក់អីជាប់នឹងដាក់អីជាប់នឹងមែនមែនញោមតែបើបាត់បង់ហើយអាជាតិសតុអាជាតិសតុត្រូវធ្លាក់នរកបុណ្យមកកណោត្រូវអត់បានអស់អំណាចអនន្តរិយកម្មទោសនេះទៅបានត្រឡប់មកវិញសោយផលបុណ្យឲ្យគាត់បានកសាងវិញតែវាមិនមែនឥឡូវវារាប់កាប់ទៀតណាញោមណាយូរណាស់នៅនរកអវជ័យព្រោះទោសអនន្តរិយកម្មឃើញទេញោមញោមអាហ្នឹងដូចដូចរាល់ថ្ងៃអញ្ចឹងណាខំរៀនខំសូត្រធ្វើមនុស្សល្អធ្វើអីត្រឹមត្រូវគ្រាន់តែទោសមួយចូលមកយើងធ្វើខុសបន្តិចជាលក្ខណៈចោរកម្មឬក៏ប្រព្រឹត្តជាមួយនឹងញាតិឬប្រព្រឹត្តជាមួយពួកម៉ាអីផ្សេងផ្សេងគេត្រូវទោសចាប់បងជាប់រៀនបងជាប់ធ្វើការខាត់បងប្រយោជន៍អស់ច្រើនឃើញទេញោមអញ្ចឹងមកថាបងធ្វើល្អកុំខ្សែគុំអំពើអាក្រក់អំពើអាក្រក់ចូលមកបំផ្លាញអំពើល្អដែលមានច្រើនទុកចោលមែនទេញោមចាំបងប្អូនដែលកាប់គ្នាស្លាប់ដែលវាយគ្នាហ្នឹងឥឡូវឃើញថតបង្ហោះដាវបង្ហោះអីហ្នឹងមិនមែនល្អទេណាអានេះផ្ដាំទៅតែលោបងប្អូនបានមើលអីកុំអួតអីអានោះនោះចុះបងរៀនណាទី12ត្រូវប្រឡងឆ្នាំហ្នឹងគិតម៉េចតែឥឡូវចូលគុក3ឆ្នាំទៀតនោះណាឲ្យបានប្រឡងណាឃើញខាតទេអីហើយឲ្យមកប្រអួតបង្ហោះម៉ូតូមកប្រអួតអាអាអាកាប់ចាក់អាអីគ្នាហ្នឹងចុះបើចៃដន្យត្រូវត្រូវពងរៀនបរិញ្ញាបត្រឆ្នាំទី1អីផងហើយអាមុនដល់បរិញ្ញាបត្រហ្នឹងគ្រាន់លក់គោលក់ស្រែអស់មកកណោដើម្បីកូនរៀនតែស្អាតទីបំផុតកូនឯងចូលគុកបាត់ហើយមិនដែរម៉ែឪសប្បាយចិត្តទេមិនសប្បាយទេគ្មានអីលយទេព្រោះអំពើអាក្រក់បញ្ចូលមកជ្រៀតជ្រែកអញ្ចឹងនោះអំពើល្អទាំងឡាយនឹងបាត់បង់អស់យ៉ាងណាមិញធម៌នេះអាត្មាចង់បញ្ជាក់ជូនញោមថាមនុស្សល្អអរិយាប័ត្រមនុស្សល្អ គឺដឹងគុណជានិច្ចណាញោមណាមិនតែមេដាបិតាទាំងអស់គ្នាហ្នឹងយើងសេចពាក់គ្នាដែរតាញោមដឹងគុណអ្នកនៅជុំវិញយើងជាញាតិយើងជាមិត្តភក្តិយើងដឹងគុណគ្រប់យ៉ាងនេះបើខ្មែរយើងពីដើមដឹងគុណទាំងអស់តែទឹកក៏ត្រូវដឹងគុណដែរតែដីក៏ត្រូវដឹងគុណដែរតែខ្យល់បរិយាកាសក៏ត្រូវដឹងគុណដែរចាស់ចាស់ពីដើមបរៀនតែទាំងអស់ឲ្យដឹងគុណមិនអញ្ចឹងឯងញោមធ្លាប់ទេម៉ែឪខ្ញុំធ្លាប់ប្រាប់ទេសំដីឲ្យបាយហូបហ្នឹងមិនឲ្យពេនភ្នែនផងចាស់ចាស់ពីមុននោះពេនភ្នែនថាមើលងាយបាយតបត់ជើងហើយបើជ្រុះបាយនៅលើលើតុកលើលើអានៀបអីចាំមើលគាត់ស្ដីអាហ្នឹងព្រះមេព្រះមេត្រូវដឹងគុណព្រះមេចាស់ពីដើមនិយាយចឹងហើយប្រាប់ចឹងហើយដល់ទៅទុយនិយាយក៏ធ្លាប់ប្រាប់និយាយថ្មអីម៉ែក៏ធ្លាប់ប្រាប់ចឹងហើយអាហ្នឹងយើងធ្លាប់ដឹងញោមញោមក៏ធ្លាប់ស្រុកញោមក៏ចឹងដែរម៉ែញោមណាស្រាប់ប្រាប់ចឹងដែរកុំឲ្យមើលងាយបាយកុំឲ្យមើលងាយទឹកកុំឲ្យមើលងាយដីអីណានោះចុះប្រហែលដីប្រហែលទឹកប្រហែលបាយមិនឲ្យមើលងាយចុះមនុស្សក៏ត្រូវដឹងគុណគ្នាទៅវិញទៅមកដូចតែគ្នាហ្នឹងណាញោមហៅថាអរិយាប័ត្រមនុស្សល្អទី4ចេះចេះសង្គ្រោះគ្នាចេះជួយគ្នាមនុស្សល្អឃើញទេជួយយកអាសាគ្នាណាញោមណាជួយយកអាសាគ្នាកុំឃើញគេកើតទុកយើងឯនេះអសបាយតែឃើញគេមានបានឯងឯនេះកសែគប់មកសប្តាហ៍ហ្នឹងអញ្ចឹងណាបើថាក្រលហេមលហាមហ្នឹងគឺថាមិនសូវមានញាតិទេបើថាមានបុណ្យសក្តនៈមុខមាត់អីហ្នឹងមិនសូវតនេទេតែខូបកណើតអីតាស្អីហ្នឹងអូចាំមើលគេជូនពរហើយដល់ពេលយើងក្រយើងលហេមលហាមនេះណាជូនពរអីកើតមិនដល់កើតណាញោមណាចឹងដែរនេះញាតិញោមសង្កេតមើលឃើញចឹងដែរហ្នឹងហើយអាការយើងកាន់ការងារណារៀងធំដុំចាំមើលតិចនេះបាច់ផ្កានោះបាច់ផ្កាអូអត់មានពេលទំនេរទេនេះជាពិសេសអាចិត្តឆ្លងឆ្នាំមួយថ្ងៃទេនេះចាំមើលអូនេះសារជូនពរនេះជូនពរហើយចាំមើលតែយើងក្រលហេមហាមអត់មានណាសារជូនពរចឹងបានបងថាកុំស្រាប់ស្ដាយជាមួយលោកធម៌ហ្នឹងណាវាអត់ប្រយោជន៍ទេគេឲ្យពរក៏សាទរទៅគេមិនឲ្យពរកុំទោម្នោះឲ្យរឿងរឿងហ្នឹងវារឿងធម្មតាអញ្ចឹងព្រោះអាហ្នឹងវាមានអីជាកម្មសិទ្ធិរបស់យើងណាញោមណាហ្នឹងថ្ងៃហ្នឹងចេះឆ្នាំក្រោយមិនមែនអញ្ចឹងឆ្នាំនេះចេះឆ្នាំក្រោយទៀតក៏មិនមែនអញ្ចឹងហើយបើយើងអាឡ័យតែស្ដាយណាស្ដាយណាស្ដាយណាមិនក៏គេរំលឹកមិនដូចមុនអត់ដូចមុនទេតែខ្លួនយើងឥឡូវអត់ដូចមុនទេកុំថាគេមើលញោមឥឡូវដូចមុនអត់ទៅថតរូបឲ្យមើលអាឆ្នាំមុនអត់ដូចផងហើយយើងបើយើងមិនដូចមុនផងឲ្យគេដូចមុនហ្មងមែនទេញោមមិនក៏គេមិនសូវឲ្យតម្លៃខ្ញុំបើគេមិនឲ្យតម្លៃបើយើងនៅឲ្យតម្លៃខ្លួនយើងរឹតតែលុយគេមិនឲ្យតម្លៃក៏ឲ្យចុះតែបើខ្លួនយើងឲ្យតម្លៃខ្លួនយើងលុយគេមិនអែបអបយើងក៏ឲ្យចុះតែយើងអែបអបចិត្តយើងណាលុយហ្មងចិត្តអើយចិត្តខ្ញុំចង់អែបអបចិត្តឯងកុំឲ្យខូចទេចិត្តឯងឥឡូវ65ហើយកុំខូចណាចិត្តណាលួងចិត្តលួងលោមចិត្តអ្នកដែលអែបអបនៅចិត្តជាមួយយើងនឹងតែមកធ្វើឲ្យយើងមកសុបាយខ្លួនឯងតែហ្មងណាញ៉េដល់ហើយបើតាមគេដូចអាលើកឡើងវិញហ្នឹងថាយើងធូធាយើងមានបុណ្យស័ក្តិសម្បូរតែយើងអត់ចប់ហើយមានច្រើនណាតែអត់ចប់ហើយបើយកជ្រុលតែធ្លាប់មានធ្លាប់បងមុខមាត់ខ្ពង់ខ្ពស់ក្រលំបាកវិនិច្ឆ័យធ្លាប់តែមុខរីកប៉ាន់ចាំងពហិដល់តែពេលអត់មានអីសោះមុខទូដើរសិតទូកម្មាឲ្យគេឃើញហ្នឹងជឿហ៎ញោមជឿហ៎អត់ឲ្យគេឃើញទូចវេទនាណាអញ្ចឹងអាហ្នឹងដែលបើយើងមិនទទួលស្គាល់រឿងហ្នឹងទុកទេថ្ងៃក្រោយយើងពិបាកចិត្តរឿងហ្នឹងដដែលអញ្ចឹងឥឡូវយើងទទួលស្គាល់ទៅអាហ្នឹងគឺមាននឹងវិនិច្ឆ័យមែនទេញោមតែអាកម្លាំងចិត្តរបស់យើងគេស្អប់ក៏ស្អប់ទៅគេស្រឡាញ់ក៏ស្រឡាញ់ទៅគេចូលចិត្តក៏ចូលចិត្តទៅតែខ្លួនយើងនៅតែចូលចិត្តខ្លួនយើងថាខ្លួនយើងនឹងសាងល្អជានិច្ចគ្រប់យ៉ាងនឹងសប្បាយចិត្តខ្លួនឯងជានិច្ចណាញាតិញោមណាសរុបមកវិញកិរិយាបថមនុស្សល្អធ្វើខ្លួនឯងឲ្យស្អាតឲ្យល្អដឹកនាំអ្នកដទៃឲ្យល្អបើគេមិនល្អកុំខឹងគេកុំបានចិត្តគេទី3ដឹងគុណជានិច្ចមេដាបេដាអ្នកនៅជុំវិញយើងអ្នកដែលធ្លាប់ធ្វើអំពើល្អដល់យើងទី4គឺសង្គ្រោះចែករំលែកគេទុករំលែកទុកគេគេសុខរំលែកសេចក្តីសុខសាទរគេអញ្ចឹងសរុបមកវិញ4យ៉ាងនេះនឹងគឺជាមនុស្សដែលមានអរិយាប័ត្រល្អហើយណាញោមណាសូមអនុមោទនា។